40អាប់រ៉ាហាំស្ដាប់បង្គាប់ព្រះគម្ពីរលោកុបាទជំពូក22ខ1ដល់ខ18សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលេងនៅក្នុងមេរៀនជា PDF ការបំបែកដុំតកកទី1ស៊ីម៉ុនបញ្ជារបៀបលេងយើងលេងល្បែងស្ដេចបញ្ជាដោយឲ្យគ្រូដើរតួធ្វើជាស្ដេចនៅពេលដែលកុមារលើកពាក្យស្ដេចបញ្ជាកុមារត្រូវធ្វើតាមនៅអ្វីដែលគ្រូបានប្រាប់ដូចជាប៉ះក្បាលលោតឡើងឬសើចបើអត់លើកពាក្យស្ដេចបញ្ជាកុមារមិនត្រូវធ្វើតាមនោះទេពេលខ្លះគ្រូអាចធ្វើបន្លប់ដោយឲ្យកុមារធ្វើខុសតាមដែរដោយគ្រូធ្វើកាយវិការតែអត់ស្រែកថាស្ដេចបញ្ជាទេការបំបែកដុំតកកទី2សម្រាប់ក្មេងវ័យជំទង់បិទភ្នែកកុមារម្នាក់អាចយកក្រមាឬក្រណាត់មករុំភ្នែករបស់គាត់ហើយយកស្ករគ្រាប់ទៅបិទលើជញ្ជាំងដែលនៅឆ្ងាយពីកុមារម្នាក់នោះដោយមិនប្រាប់គាត់ថាជារបស់អ្វីឡើយឲ្យកុមារម្នាក់ទៀតដែលមិនបិទភ្នែកប្រាប់កុមារដែលត្រូវបិទភ្នែកនោះពីទិសដៅរបស់ស្ករគ្រាប់នោះគ្រូត្រូវប្រាប់កុមារដែលត្រូវគេបិទភ្នែកនោះថាគាត់ត្រូវទុកចិត្តលើការបង្ហាញណែនាំពីដៃគូរបស់គាត់ដោយស្ដាប់តាមទោះជាគាត់មិនយល់ពីហេតុផលក៏ដោយពួកគេមានពេល1នាទីដើម្បីស្វែងរកស្ករគ្រាប់ឲ្យឃើញបន្ទាប់ពីលេងហ្គេមចប់ត្រូវចាំថាតើវាសំខាន់ប៉ុណ្ណាសម្រាប់កុមារដែលត្រូវគេបិទភ្នែកដោយត្រូវស្ដាប់តាមដៃគូរបស់គេវាស្រដៀងនឹងការដែលយើងស្ដាប់បង្គាប់ព្រះដែរព្រះមានហេតុផលសម្រាប់គ្រប់យ៉ាងទ្រង់ឲ្យយើងគ្រប់គ្នាស្ដាប់បង្គាប់ទ្រង់ទោះបីជាយើងមិនដឹងថាទ្រង់មានបំណងអ្វីក៏ដោយតែយើងអាចទុកចិត្តទ្រង់បានយើងអាចដឹងថានៅពេលដែលយើងស្ដាប់បង្គាប់ព្រះរឿងល្អៗនឹងកើតមានឡើងទោះបីជាយើងមិនដឹងពីហេតុផលពេលហ្នឹងក៏ដោយការណែនាំមេរៀនថ្ងៃនេះយើងនឹងរៀនពីអាប់រ៉ាហាំជាអ្នកដែលធ្វើឲ្យព្រះសពព្រះハរតីតាមរយៈការស្ដាប់បង្គាប់របស់គាត់ការស្ដាប់បង្គាប់គឺមានន័យថាយើងទុកចិត្តព្រះនៅអ្វីដែលព្រះអង្គមានបន្ទូលឲ្យយើងធ្វើហើយយើងធ្វើដោយក្តីអំណរចេញពីចិត្តពេលខ្លះយើងមិនចូលចិត្តធ្វើអ្វីដែលអ្នកដទៃប្រាប់យើងឲ្យធ្វើនោះទេតើមានកូនប៉ុន្មានអ្នកដែលស្ដាប់បង្គាប់ឪពុកម្ដាយរបស់កូនពេលដែលគាត់ប្រាប់ឲ្យយើងធ្វើអ្វីមួយហើយមានកូនប៉ុន្មានអ្នកដែលមិនស្ដាប់បង្គាប់ឪពុកម្ដាយថ្ងៃនេះយើងនឹងរៀនជាមួយគ្នាថាតើលោកអាប់រ៉ាហាំស្ដាប់បង្គាប់ព្រះដោយរបៀបណាដែលធ្វើឲ្យព្រះសពព្រះハរតីរឿងនៅក្នុងព្រះគម្ពីរអាប់រ៉ាហាំជាគំរូមួយដ៏អស្ចារ្យសម្រាប់យើងគ្រប់គ្នាដែលទុកចិត្តនឹងស្ដាប់បង្គាប់ព្រះបានសន្យាជាមួយអាប់រ៉ាហាំថាគាត់នឹងមានកូនចៅជាច្រើនគឺច្រើនជាងផ្កាយនៅលើមេឃប៉ុន្តែអាប់រ៉ាហាំមានកូនប្រុសដំបូងរបស់គាត់ឈ្មោះអ៊ីសាក់នៅពេលដែលគាត់ចាស់ណាស់ទៅហើយគឺនៅពេលដែលគាត់មានអាយុ100ឆ្នាំតើព្រះអាចរក្សាការសន្យារបស់ទ្រង់បានទេបើអាប់រ៉ាហាំមានអាយុចាស់ណាស់ទៅហើយទើបតែមានកូនប្រុសតែម្នាក់ដូច្នេះពេលព្រះប្រទានពរឲ្យអាប់រ៉ាហាំមានកូនចៅច្រើនដូចជាផ្កាយនៅលើមេឃអាប់រ៉ាហាំត្រូវស្ដាប់បង្គាប់ព្រះជាមុនសិនព្រះមានបន្ទូលទៅអាប់រ៉ាហាំឲ្យថ្វាយអ៊ីសាក់នៅពេលដែលអ៊ីសាក់នៅជាក្មេងតូចនៅឡើយការថ្វាយនេះមានន័យថាគឺសម្រាប់អ៊ីសាក់យើងពិបាកយល់ពីហេតុផលរបស់ព្រះថាហេតុអ្វីបានជាទ្រង់បង្គាប់ឲ្យអាប់រ៉ាហាំធ្វើបែបនេះតែអាប់រ៉ាហាំនៅតែទុកចិត្តព្រះហើយធ្វើតាមការបង្គាប់បញ្ជារបស់ទ្រង់អាប់រ៉ាហាំបាននាំអ៊ីសាក់ឡើងទៅលើភ្នំម៉ូរីយ៉ាជាកន្លែងដែលព្រះបានបង្គាប់គាត់ឲ្យទៅអាប់រ៉ាហាំបានរៀបចំដើម្បីធ្វើការថ្វាយអ៊ីសាក់ដល់ទ្រង់ខណៈពេលដែលអាប់រ៉ាហាំរៀបចំបូជាយញ្ញនោះព្រះបានឃាត់អាប់រ៉ាហាំហើយប្រាប់គាត់ថាមិនឲ្យធ្វើបាបក្មេងនោះឡើយព្រះដឹងច្បាស់ថាអាប់រ៉ាហាំស្រឡាញ់ព្រះជាជាងរបស់គ្រប់យ៉ាងហើយមិនថាមានរឿងអ្វីក៏ដោយក៏អាប់រ៉ាហាំស្ដាប់បង្គាប់ព្រះជានិច្ចអ៊ីសាក់បង្កើតបានកូនចៅជាច្រើនរហូតដល់អាប់រ៉ាហាំមានកូនចៅជាច្រើនដូចផ្កាយនៅលើមេឃត្រូវចាំថាព្រះទ្រង់មិនចង់ឲ្យរបស់ជាទីស្រឡាញ់របស់ប្អូនចេញពីប្អូនទេតែព្រះអង្គចង់ឲ្យប្អូនស្រឡាញ់ទ្រង់ជាទីមួយនៅក្នុងចិត្តដោយអ្វីដែលអាប់រ៉ាហាំបានធ្វើដែរនោះពិភាក្សា 1. តើអ្នកគិតថាហេតុអ្វីបានជាអាប់រ៉ាហាំស្ដាប់តាមការបង្គាប់របស់ព្រះដោយយកអ៊ីសាក់ធ្វើជាយញ្ញបូជា 2. តើយើងរៀនបានអ្វីខ្លះពីអាប់រ៉ាហាំក្នុងការស្ដាប់បង្គាប់ព្រះខគម្ពីរចងចាំក៏ត្រូវប្រព្រឹត្តការទៀងត្រង់ហើយល្អនៅព្រះនេត្ររបស់ព្រះយេហូវ៉ាចតុយកថាចំពុះ6ខ18សូមជួយសិស្សឲ្យចងចាំខគម្ពីរនេះចែកខគម្ពីរខាងលើជា4ផ្នែកហើយសរសេរនៅលើផ្ទាំងក្រដាសផ្សេងគ្នាចែកកុមារជា3ឬ4ក្រុមហើយឲ្យក្រុមនីមួយៗឈរនៅជ្រុងម្ខាងនៅពេលគ្រូស្រែកក្រុមនីមួយៗត្រូវតែបដូរកន្លែងគ្នាឈរឲ្យក្រុមដែលបដូរកន្លែងគ្នារួចអានខគម្ពីរនៅលើផ្ទាំងក្រដាសឲ្យបានលឺចាប់ពីផ្ទាំងទី1រហូតដល់ផ្ទាំងទី4គ្រូអាចនាំកុមារលេងហ្គេមនេះរហូតដល់កុមារចងចាំខគម្ពីរនេះបានហត្ថកម្មទី1
យើងអាចកាត់មួកពីក្រដាសកាតុងឬក្រដាសផ្សេងទៀតវែងដែលអាចបាត់ធ្វើជារង្វង់មូលដែលអាចពាក់លើក្បាលបានហើយឲ្យកុមារតុបតែងឬផាត់ពណ៌វាឲ្យបានស្អាតដើម្បីឆ្លើយតបទៅនឹងមេរៀននៅចំកណ្ដាលមួករបស់ពួកគេវាជាការរំលឹកឲ្យគេស្ដាប់បង្គាប់ឬការបដិញ្ញាចិត្តនឹងធ្វើអ្វីមួយឧទាហរណ៍សុគឿនស្ដាប់បង្គាប់ព្រះចុងក្រោយយើងកាប់ក្រដាសវែងនោះឲ្យប៉ុននឹងទំហំក្បាលកុមារហត្ថកម្មទី2កុមារអាចផាត់ពណ៌រូបភាពដែលមាននៅលើទំព័រខាងក្រោមចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF សូមអធិដ្ឋានសូមអរគុណ